ชีวิตสู้ประโยชน์บอกทีวีออนไลน์ชีทีวีไตรได้กับวงปฏิสนาการสายตัวขณะพิลิกสมบัติโลกมันทืนปาชินาเรียกาปีเซบากกับวงไตสถานในกันรายการไฮมูลที่บรรทัดมันไตรสมัติตะเกียงเตาปลอกไว้บานเพื่อการขวดล้วนบาชนเชียสบายขมายจนวนดอกปรามเนี่ยมาขนมนุคือมีชนเชียเวียดนามเนี่ยบางใดประเด็นถึงตัวสิกชนบากกับวงปฏิสนาสมคอมเพล็กซ์ไปช่วยไล่ตั้งเสียออกนี้ดังใบใจรวมเล็กในปรมีนี่แต่เราบองป้อนประเด็นอาทิตย์ก่อนบานอัตสนาปองบาส้มตามบานอัตสนาจะสับยาซาจริงเหรอน้ำลายจริงยาซาจริงบาชมยุจูนมาปริมาได้กระปุกมาเทศนาการสายตัวบามูลที่บันเตยบันเทศสมัติเกยอันต่อไปมาอันที่จริงมันเป็นบานผู้การคอดล้วนชนเช็ดสบายขมายมาจำนวนดอกบุญเนี่ยแบบวิไอมันเนี่ยคือชนเช็ดเวียดนามมันเนี่ยมาตั้งอ้อสรุปคือดอกแรมเนี่ยบ้านนี้คือชีปอดมีนปฐมเทปปริมิตก็บรรทัดเลยนี่คือมันเตยสมัติกิจอันต่อเราไปบากอดในใจมันตอนการจบมันบัดการกระดาษตะใบรงจำมันต่อคือการบอกกราบโดยเฉพาะการจบขอดคุณเราชุนเชิดใบขมายได้มารุ่นในประเทศในจากการบุชีพอยืงเอาโคฉบับบาดเอาเบียนฉบับตำรวจไปที่บาปริมิตคือให้ทานในคอนโดมวยต่างหลายบางสถานในขนมขันเมียนเชยบาริจิตเป็นแต่đóผสมจำเรียบพอได้ทารอการไซต์ตัวว่าเคเอติเวลาหยุดช่องคอตตัวในการสับไซต์ในผลิตภัณฑ์ในผลิตกรรมดูเนี่ยไอ้ตรงเนี้ยจำนองจะตามในตู้รศักดิ์ผสมดอกปี80 60 ปีหนึ่ง80 ปีผสม90 80 60 ปีหนึ่ง80 ปีบาเล็กในไอสหรัฐอเมริก336 339 88 និង84បាទរាល់ការផ្សព្វផ្សាយផលិតផលរបស់លោកអ្នកដែលអាចប៉ះពាល់ដល់សុខភាពបងប្អូនជាប្រវត្តិដូចជាស្រានិងបារីនោះយើងខ្ញុំមិនធ្វើការផ្សាយជូននោះទេបាទយើងឃើញហើយថាកម្លាំងអន្តរប្រវេសន៍បានឡោមព័ទ្ធជុំវិញនៅខុនដូមួយកន្លែងស្ថិតនៅក្នុងខណ្ឌមានជ័យបាទទីភ្នំពេញតែម្ដងបាទបែរឥឡូវនេះកម្លាំងសមត្ថកិច្ចបានបញ្ជាក់ដែរថាមិនទាន់បានបញ្ជាក់ទីតាំងទេគឺនៅជាច្រើនអ្នកទៀតដែលត្រូវធ្វើការខាត់ខ្លួនបាទឡើងបាន15នាក់គាត់ថាយើងបញ្ជាក់ថាកន្លែងខុនដូមួយក្នុងខណ្ឌមានជ័យតែម្ដងប្រិមិត្តបាទគុណបាទសូមកុំភ្លេចជួយ like និង share ទាំងអស់គ្នាដើម្បីចែករំលែកនៅព័ត៌មានដ៏ល្អនេះទៅដល់បងប្អូនប្រិមិត្តអាទិត្យទៀតគាត់បានទស្សនាផងបាទបាទលោកប្រធានបាទអត់តប្រវេគាត់ចុះមកផ្ទាល់តែម្ដងមកប្រិមិត្តនេះនៅតាមមុខកាមេរ៉ារបស់ខ្ញុំបាទនេះបាទហើយរួមជាមួយនឹងក្រុមការងាររបស់យើងតែម្ដងនៅទីនេះបាទឃើញទេបាទសមត្ថកិច្ចបាទគាត់កំពុងតែធ្វើការរៀបចំបាទនឹងចុះបង្ក្រាបនៅទីតាំងខុនដូបាទនៅតាមបន្ទប់នីមួយៗយើងឃើញថាពេលសមត្ថកិច្ចបាទសមត្ថកិច្ចអន្តរប្រវេសន៍គាត់បានចុះទៅ
បាទផ្ទាល់ទៅតាមបន្ទប់តែត្រូវបានបន្ទប់នឹងត្រូវបានបិទបាទចាក់សោបាទពីខាងក្នុងតែម្ដងអញ្ចឹងឥឡូវនេះកំពុងតែរងចាំនៅបាទអាយកាបាទតឡាការតែម្ដងដើម្បីរងចាំនឹងការចាក់បន្ទប់នឹងបាទសួស្តីសុជាតិបាទសូមកុំភ្លេចឲ្យជួយ like និង share ទាំងអស់គ្នាដើម្បីចែករំលែកនៅព័ត៌មាននេះបាទទៅដល់បងប្អូននិងប្រិយមិត្តអាទិក៏បានទស្សនាផងបាទចំនួន15នាក់បាទប្រិយមិត្តគឺក្នុងនោះមានជនជាតិវៀតណាមម្នាក់ផងដែរបាទនេះនៅខាងមុខកាមេរ៉ារបស់យើងនេះបាទប្រិយមិត្តបាទ hello បាទសួស្តីចៅចិត្តបាទសូមកុំភ្លេចជួយ like share ផងបាទចៅចិត្តស្មាតអីវ៉ា like ស្មាតនេះស្មាតបាទប្រិមិត្តទស្សនិកជនដែលកំពុងទស្សនាការផ្សាយផ្ទាល់នៅខាងមុខកាមេរ៉ារបស់ខ្ញុំបាទនេះគឺជាជនជាតិស្បែកខ្មៅបាទគឺចំនួន11នាក់ក៏ប៉ុន្តែធ្វើការខកខ្លួនរហូតដល់ទៅ15នាក់បាទក្នុងនោះគឺមានជនជាតិវៀតណាម1នាក់ផងដែរដែលបានស្នាក់នៅខុនដូមួយកន្លែងនៅក្នុងប្រទេសរាជាកម្ពុជារបស់យើងគឺខុសច្បាប់តែម្ដងឥឡូវនេះត្រូវបានមន្ត្រីសមត្ថកិច្ចអន្តរប្រវេសន៍បានធ្វើការខាត់ខ្លួនហើយបាទរងចាំដើម្បីបន្តនៅតាមនីតិវិធីច្បាប់នៃប្រទេសរាជាកម្ពុជារបស់យើងតែតម្រូវឲ្យពួកគាត់នឹងវិលត្រឡប់ទៅប្រទេសគាត់វិញឬមួយយ៉ាងណាប្រិមិត្តទស្សនិកជនជាទីមេត្រីដែលកំពុងតែតាមដាននឹងទស្សនាការផ្សាយផ្ទាល់បាទសូមកុំភ្លេចបន្លាយ page បាទ KA អនឡាញលោកអ្នកនឹងទទួលបាននៅព័ត៌មានថ្មីទាន់ហេតុការណ៍ព័ត៌មានសន្តិសុខសង្គមនិងព័ត៌មានជាច្រើនទៀតផងដែរហើយបាទសូមជម្រាបផងដែរថារាល់ការផ្សាយរបស់ KA អនឡាញយើងខ្ញុំក៏ទទួលនៅការផ្សព្វផ្សាយនៅផលិតផលspot និច្ចកម្មលោកអ្នកអាចទំនាក់ទំនងទៅតាមលេខទូរស័ព្ទបាទ012 81 67 និង82បាទ093 81 67 និង82បាទលេខនៅឯសហរដ្ឋអាមេរិក336 339 88 84បាទរាល់ការផ្សព្វផ្សាយផលិតផលរបស់លោកអ្នកដែលអាចប៉ះពាល់ទៅដល់សុខភាពបងប្អូនជាពលរដ្ឋបាទដូចជាស្រានិងបារីនោះយើងខ្ញុំមិនធ្វើការផ្សាយជូននោះទេប្រិមិត្តមុននេះបន្តិចមន្ត្រីសមត្ថកិច្ចអន្តរប្រវេសន៍ព្រះរាជាកម្ពុជារបស់យើងបានធ្វើការគាត់ខ្លួនជនជាតិស្បែកខ្មៅចំនួន14នាក់បាទក្នុងនោះបាទបន្ថែមម្នាក់ទៀតគឺជនជាតិវៀតណាមបាទបូកសរុបទាំងអស់គឺចំនួន15នាក់ដែរជាព័ត៌មានបឋមមួយដើម្បីចែកលេខជូនទៅដល់ប្រិមិត្តនិងទស្សនិកជនបាននៅកន្លែងខុនដូមួយកន្លែងនៅក្នុងខណ្ឌមានជ័យបាទរាជធានីភ្នំពេញបាទសូមតាមដាននិងទស្សនាបាទជាពិសេសនោះបាទសូមចូលរួមខមមិនបាទរិះគន់ក្នុងន័យថាបណ្ណាសូមផ្ដល់យោបល់មតិដោយក្រមសីលធម៌បាទគណៈពេលនេះបាទសូមតាមដានទស្សនាបន្តទៀតជាមួយនឹងខ្ញុំបាទលោកប៊ុនធឿនបាទជាអ្នករាយការណ៍ពិសេសជាបន្តដូចតទៅបាទសូមអរគុណបាទអរគុណច្រើនសម្រាប់លោកចៅចិត្តដែលមានយោបល់មតិល្អបាទណែនាំជនបរទេសឲ្យចេះគោរពច្បាប់របស់ប្រទេសខ្មែរយើងផងបាទអរគុណច្រើន
ប្រិមិត្តកំពុងទស្សនាការផ្សាយផ្ទាល់បាទសូមកុំភ្លេចបាទជួយ like និងជួយ share ម្នាក់មួយមកដើម្បីចែករំលែកនៅព័ត៌មានដ៏ល្អនេះទៅដល់បងប្អូននិងប្រិមិត្តទៀតបាទគាត់បានទស្សនាផងបាទជាពិសេសសូមចូលរួមជួយ like និង share បាទជួយ like page បកេ ATV Online លោកអ្នកនឹងទទួលបាននៅព័ត៌មានបាទថ្មីទាន់ហេតុការណ៍ព័ត៌មានសន្តិសុខនិងព័ត៌មានជាច្រើនទៀតផងដែរដោយនឹងធ្វើសេចក្តីរាយការណ៍ដោយខ្ញុំបាទលោកប៊ុនធឿននិងក្រុមការងារមកពីទូរទស្សន៍បកេ ATV Online ប្រិមិត្តបានឃើញច្បាស់ហើយថានៅខាងមុខកាមេរ៉ារបស់ខ្ញុំបាទនេះគឺសិតសឹងជាជនជាតិក្បែកស្បែកខ្មៅតែម្ដងបាទក្នុងនោះគឺមានជនជាតិវៀតណាមម្នាក់ផងដែរបាទគឺការធ្វើការខាត់ខ្លួនបាទចំនួន15នាក់ក្នុងករណីបឋមទេប៉ុន្តែឥឡូវនេះគាត់កំពុងតែបន្តនឹងការជប់ប្រតិបត្តិការបន្ថែមទៀតដើម្បីធ្វើការខាត់ខ្លួនទៅដល់ជនបាទស្បែកខ្មៅក៏ដូចជាជនជាតិផ្សេងៗដែររស់នៅស្រុកខ្មែរដោយខុសច្បាប់តែម្ដងបាទប្រិមិត្តបាទប្រិមិត្តនេះគឺជាព័ត៌មានសន្តិសុខសង្គមរបស់យើងបាទសូមកុំភ្លេចបាទជួយ like share បាទមិនមែនជារឿងផ្នែកនយោបាយឬក៏ជារឿងសម្រាប់កេងចំណេញបុគ្គលខ្លួនឯងនោះទេនេះគឺជារឿងប្រទេសជាតិរបស់យើងបាទយើងឃើញថាបងប្អូននិងប្រិមិត្តចូលទស្សនាគឺហាក់បីដូចជាតិចមែនទែនបាទគឺបានតែ50នាក់ជាងទេអញ្ចឹងសូមឲ្យអ្នក50នាក់ជាងបាទសូមជួយចែកម្លែកម្នាក់មួយមកបាទដើម្បីឲ្យបងប្អូនយើងទៀតហ្នឹងគាត់បានទស្សនាឲ្យគាត់បានដឹងផងបាទប្រិមិត្តបាទសូមចូលរួម comment បាទជាពិសេសទៀតបាទសៃពៅបាទសូមជួយ share ហើយចូលរួម comment ផងបាទអរគុណច្រើនសម្រាប់ប្រិមិត្តដែលចូលរួមជួយ like និង share បាទដើម្បីលើកកម្លាំងចិត្តទៅដល់មន្ត្រីសមត្ថកិច្ចបន្តប្រវេសន៍ប្រទេសនេះដែលចាក់កម្ពុជារបស់យើងឥឡូវនេះគាត់កំពុងតែចុះប្រតិបត្តិការបាទញាប់ដៃញាប់ជើងហើយគឺមិនទុកទេតែជនជាតិដែលអាចមករស់នៅស្រុកខ្មែរដោយស្រួលដោយគ្មានច្បាប់ទម្លាប់ហ្នឹងត្រូវតែបញ្ជូនទៅវិញហើយបាទឥឡូវនេះគាត់កំពុងតែធ្វើការបាទគឺថាសន្សំតែម្ដងប្រិមិត្តមិនមែនធ្វើវឹបបានភ្លាមទេអញ្ចឹងអ្វីក៏ដោយលុះត្រាតែយើងធ្វើការសន្សំមួយគេថាតក់ពេញបំពង់អញ្ចឹងចូលរួមទាំងអស់គ្នាបាទជាពិសេសសូមចូលរួមសហការជាមួយនឹងមន្ត្រីសមត្ថកិច្ចបាទប៉ូលីសថ្នាក់មូលដ្ឋានដល់អន្តរប្រវេសន៍មូលដ្ឋានដើម្បីបន្តទៅថ្នាក់កម្ពុជាតែម្ដងដើម្បីសហការគ្នាចូលរួមបញ្ជាក់អំពីជនអន្តរប្រវេសន៍ដែលរស់នៅស្រុកខ្មែររបស់យើងដែលខុសច្បាប់ដោយគ្មានច្បាប់ទម្លាប់តែម្ដងអញ្ចឹងសូមចូលរួមដើម្បីផ្ដល់ព័ត៌មានចែកជូនទៅដល់មន្ត្រីសមត្ថកិច្ចអន្តរប្រវេសន៍បាទអរគុណច្រើនដែរសម្រាប់មន្ត្រីសមត្ថកិច្ចអន្តរប្រវេសន៍ដែលបានសហការជាមួយនឹងអ្នកយកសារព័ត៌មានមកពីផ្នែកខាងទូរទស្សន៍បាទអនឡាញដែលយើងខ្ញុំដែលបានអនុញ្ញាតឲ្យយើងខ្ញុំធ្វើការថតផ្សាយផ្ទាល់ដើម្បីបង្ហាញនៅជនជាតិស្បែកខ្មៅបាទគឺទាំងអស់បាទចំនួនបឋមទេបាទគឺចំនួន15នាក់បាទក្នុងការផ្សាយបឋមគឺ15នាក់មកក្នុងនោះគឺមានជនជាតិវៀតណាមម្នាក់ផងដែរបាទប្រិមិត្តក៏ប៉ុន្តែយើងមិនទាន់ដឹងថាមន្ត្រីសមត្ថកិច្ចនៅទីនេះគាត់បានបញ្ជាក់ឲ្យថាពួកគាត់មានប៉ាសពតមានច្បាប់ទម្លាប់ហើយឬមួយយ៉ាងណានោះទេយើងមិនទាន់ដឹងទៅឡើយបាទបើសិនជាមានព័ត៌មានលម្អិតពីមន្ត្រីសមត្ថកិច្ចអន្តរប្រវេសន៍យើងនឹងធ្វើការផ្សាយជូនបញ្ជាក់ក៏ប៉ុន្តែនៅទីនេះភាគច្រើនមន្ត្រីសមត្ថកិច្ចក៏បានធ្វើការឆែកឆេរហើយគាត់បានផ្សព្វប្រាប់ទៅដល់យើងខ្ញុំជាអ្នកសារព័ត៌មានថាមានមួយចំនួនគឺអត់មានបានការស្នាក់នៅមានច្បាប់នៃព្រះរាជាណាចក្រកម្ពុជាទេបាទគឺអត់មានបាទនេះគឺជាព័ត៌មានបឋមបាទប្រិមិត្តដែលយើងនឹងចែងតែទៅជែកសួរទៅដល់មន្ត្រីសមត្ថកិច្ចដែលគាត់កំពុងធ្វើការផងដែរបាទហើយសូមជម្រាបផងដែរថាមន្ត្រីសមត្ថកិច្ចអន្តរប្រវេសន៍នៃព្រះរាជាណាចក្រកម្ពុជាបានចុះប្រតិបត្តិការខាត់ខ្លួនជនបរទេសដែលតែងតែស្នាក់នៅព្រះរាជាណាចក្រកម្ពុជារបស់យើងដែលខុសច្បាប់ដោយគ្មានច្បាប់ទម្លាប់បាទ
សូត្របាទវៀតណាមនិងចិនក៏ច្រើនណាស់ដែរឥឡូវបាទជាការពិតបើសិនជាគាត់មករស់នៅស្រុកខ្មែរយើងដោយមានច្បាប់នេះទទួលស្វាគមន៍ក៏ប៉ុន្តែបើសិនជាពួកគាត់អត់ច្បាប់គាត់មករស់នៅស្រុកខ្មែរអត់មានច្បាប់គឺខាងសមត្ថកិច្ចអន្តរប្រវេសន៍គាត់ធ្វើការខាត់ខ្លួនដូចគ្នាមិនថាឡើយជនជាតិចិនឬវៀតណាមនោះទេបាទសុកណាចូលតាមច្រកណាដែរលោកឪខ្ញុំអត់ដឹងទេបើសិននេះដឹងខ្ញុំប្រាប់បលីទៅចាប់បាត់ហើយខ្ញុំអត់ដឹងថាចូលច្រកណាទេបាទសូមអធិស្ឋានបាទសូមអធិស្ឋានផងបាទសូមសួរបន្តិចថាសំឡេងរបស់ខ្ញុំធ្វើការអធិប្បាយនេះច្បាស់ទេហើយរីឯវីដេអូនេះគឺច្បាស់ទេបាទដោយសារនៅទីនេះមានប្រព័ន្ធអ៊ីនធឺណិតរបស់យើងហាក់បីដូចជា slow បន្តិចណាប្រិមិត្តបាទแชร์មួយបាទប្រិមិត្តច្បាស់បាទល្អណាស់អរគុណច្រើនច្បាស់បាទអរគុណនៅសង្កាត់ណាដែរបងបាទនៅក្នុងបាទខណ្ឌមានជ័យបាទក្នុងសង្កាត់បាទសុំបន្តិចបាទខ្ញុំដកដង្ហើមដើម្បីរត់នឹកតិចបាទជាស្រ័យបាទសុំបន្តិចទេបាទសង្កាត់បឹងចំពុនទី1បាទបាទសូមជម្រាបជូនប្រិយមិត្តផងដែរថាមុននេះបន្តិចមន្ត្រីអន្តរប្រវេសន៍បានធ្វើការខាត់ខ្លួនជនជាតិស្បែកខ្មៅបាទចំនួនបូកសរុបទាំងអស់គឺបឋមគឺចំនួន15នាក់បាទក្នុងនោះគឺមានជនជាតិវៀតណាមម្នាក់ផងដែរបាទស្ថិតនៅក្នុងបាទខុនដូមួយកន្លែងស្ថិតនៅក្នុងសង្កាត់បឹងចំពុនទី1បាទខណ្ឌមានជ័យរាជធានីភ្នំពេញបាទយើងមិនទាន់ដឹងថាបញ្ហាដែលខុសនោះទេប៉ុន្តែមន្ត្រីសមត្ថកិច្ចអន្តរប្រវេសន៍គាត់បានបញ្ជាក់ឲ្យថាពួកគាត់ជាជនអន្តរប្រវេសន៍បាទមករស់នៅស្រុកខ្មែរខុសច្បាប់បាទសូមជួយ like និង share ឲ្យបានច្រើនបាទដាក់វាមកជុំនេះអូនរុញអូនអូន5នេះមកនោះទៅបាទអរគុណច្រើនសម្រាប់អ្នកចូលទស្សនារហូតដល់ទៅ75នាក់បាទធ្វើឲ្យយើងខ្ញុំជាអ្នកសារព័ត៌មាននិងមានកម្លាំងចិត្តបន្តនឹងការផ្សព្វផ្សាយនូវព័ត៌មានពិតដើម្បីចែកជូនទៅដល់ប្រិយមិត្តនិងទស្សនិកជនបានដឹងនិងបានឮអំពីព័ត៌មានពិតបាទយើងនឹងធ្វើសេចក្តីរាយការណ៍ដោយខ្ញុំបាទលោកប៊ុនធឿនបាទជាអ្នករាយការណ៍ពិសេសមកពីទូរទស្សន៍បាទ KATV Online ផងដែរបាទ
តែមុននេះបន្តិចមកមន្ត្រីសមត្ថកិច្ចអន្តរប្រវេសន៍គាត់បានបញ្ជាក់ដែរថាពេលដែលគាត់ចុះប្រតិបត្តិការចុះចាប់បាទមានជនជាតិស្បែកខ្មៅបាទចេះវាយបាទគឺយាដៃវាយប៉ូលីសក៏ប៉ុន្តែប៉ូលីសត្រូវបានស្រែកឲ្យខាត់ឲ្យលើកដៃឡើងដើម្បីដៃវាយខ្នោះតែម្ដងបាទប្រិមិត្តតែណាវិញបងប៉ូលីសអូគាត់សុំទៅបលុបទឹកនេះជាជាតិវៀតណាមដែរបងថ្ងៃនេះអភិអគុណចាំវ៉ាស្កាន់ស្មាតមួយពីខ្ញុំប្រហែលពីខ្ញុំបាទប្រិមិត្តឥឡូវនេះបានបញ្ជូនមកទីហើយបាទម្នាក់ទីហើយបាទប្រិមិត្តបាទនេះសិតសឹងជាជនជាតិបែកខ្មៅបាទខ្មៅទាំងអស់បងប្អូននេះបាទសោយហ៎គុណស្អាតបងសុំមួយបងបាទប្រពន្ធជនជាតិស្បែកខ្មៅស្អាតជាងអ្នកវិការពិសេសទៀតរបស់នេះបាទសូមចូលរួមមកជួយ like និង share ផងបាទនេះគឺជា page ថ្មីរបស់ខ្ញុំបាទលោកប៊ុនធឿនបាទជាអ្នកវិការពិសេសឲ្យទូរទស្សន៍KA បាទឥឡូវនេះយើងមានAK មួយទៀតហើយដើម្បីកំដរអារម្មណ៍ប្រិមិត្តក៏ដូចជាផ្ដល់នៅព័ត៌មានដើម្បីចែករំលែកទៅដល់ប្រិមិត្តនិងប្រជាជនក្នុងខេត្តនេះបាទបាទអរគុណច្រើនសាមីដែលទៅវិញយើងដូរក្នុងខេត្តណាទៅទៅយើងតាមតែបន្តនៅយើងណាឆ្លាតបងសាមីបាទនេះគឺជាឆ្លងថ្មីរបស់ខ្ញុំបាទបាទអញ្ចឹងយើងមានឡើងទៅបាទនៅតាមខាងហើយបាទអរគុណច្រើនសម្រាប់ប្រិមិត្តចូលទស្សនាសម្រាប់ពេលវេលាថ្ងៃនេះបាទយើងសូមបញ្ជាក់ផងដែរថាមុននេះបន្តិចគឺកម្លាំងបាទមន្ត្រីសមត្ថកិច្ចអន្តរប្រវេសន៍បានធ្វើការឃាត់ខ្លួនជនជាតិស្បែកខ្មៅបាទបឋមគឺចំនួន15នាក់មកក្រោយម្នាក់ទៀតតែទាំងអស់16នាក់តែម្ដងគឺក្នុងនោះមានជនជាតិវៀតណាមម្នាក់ផងដែរបាទក្រៅពីហ្នឹងគឺចំនួន10បាទ15គឺបឋមគឺជនជាតិស្បែកខ្មៅទាំងអស់បងប្រិមិត្តបាទឥឡូវនេះខាងតឡាការបាទកាឡាបញ្ជីគាត់អញ្ជើញមកហើយគឺគាត់មានសិទ្ធិក្នុងការបើកបន្ទប់បាទបន្ទប់នីមួយត្រូវបានចាក់សោពីខាងក្នុងគឺសុទ្ធសឹងតែជាជនអន្តរប្រវេសន៍បាទដែលគាត់បាទមករស់នៅព្រះរាជាណាចក្រកម្ពុជារបស់យើងនឹងខុសច្បាប់តែម្ដងបាទឥឡូវគាត់កំពុងតែរៀបចំផែនការរបស់គាត់យើងអាចដាក់កាមេរ៉ាទៅខាងក្នុងបន្តិចដើម្បីទុកពេលវេលាឲ្យគាត់ធ្វើការបាទពីគាត់តម្រូវធ្វើការចាប់បន្ទាបបាទព្រមឲ្យសូមបញ្ជាក់ផងដែរថាយើងមិនបានប្រាប់ខុនដូឬមួយទីតាំងឲ្យទាន់បានច្បាស់លាស់ទេគឺជាព័ត៌មានបឋមអញ្ចឹងយើងសូមប្រាប់តែខណ្ឌបាទនៅខណ្ឌមានជ័យយើងតែម្ដងបាទប្រិមិត្តគឺខុនដូមួយកន្លែងបាទ
bong map bà sân lành chít chắp chân chít yuan phong lục bồ lì bà chỉ ca bất bà sân chi chân chít Việt Nam có đôi chi chân chít chân cái đó ở tại ruộng nơi sọc mai không chấm áp cứ mình trai sầm mặt cái chân tao rồi quét với cá hoặc luôn là bong bà cứ mình tục tề bàn tay bà sân chỉ có miên cho bà tầm lo này pra đi này chạ cam bị chiêu dương cho bà lót có ai nhân sất nào bà có nhân sất bong phun đầm bay chun tao rọt bà ta bờ sân chỉ có ọt miên chắc bắt tầm vào thấm thấy đấy thử tại chạp tao on bà cứ ọt tốc tê việc cho man miên và sang những ban miên chuẩn bị chun phải mất chân cứ mình tha rồi chân chết Việt Nam chân chết bà rang Americ ấy thì tao on bờ sân chỉ bờ quạt ọt cho bà ta bờ sân quạt miên cho bà thấm thấy dương mình phơi ca qua ở khu quan mình phơi ca qua luôn đi bà đi sân chỉ và trong càng nghe bàสมัติกิจมูลฐานสหการจมวยนั้นสมัติกิจบริอันเตาแวะมา bà xong châu bà châu roomจะช่วยไลฟ์ช่วยแชร์โอเคbàเป็นมันนี่คือตำนานจุนเชียดปริดbàจะมีความเย็นปัญหาไว้จมูกมันจุนเชียดสบายขึ้นมาเนี่ยbàเป็นมันก็บางแห่งพาสปอร์ตbàเป็นมัน
Bà lại này mình trai xem mặt cái chân tàu rồi quạt cái bông tai trôi pin net nơi ai cái xa passport và khác là tiện thông từ năng chương trình sợi khmer đại bàn và luôn nơiประเทศในจากCampuchia bảo dưỡng mà phía tràn nẹt láคืออดเมียน passport มาแนกล้ามารู้ในโคชบัตแนกล้าแต่ก็เมียนฉบับอะไรอันนี้คือชีปรมีนบัตรทอมเราไปใช้เลยแต่เราปริมาณตะกี้แต่บัตรสันชียืงเมียนปรมีนบัตรเป็นไทยเมื่อยืงทั่วการใส่ชุนปริมาณในเป๊ะมันตะกี้นี่ไปส่งออกคนมาชีพใช้ตะกี้มาส่งกับผลิตกับชุนลายดังแซ่và cứ xe chạyเลยออกนี้vàเอาตุ่มตุ่มออกนี้ออกดังvàชีพใช้คือปัจจุบันรอดก็โดยชีมาจากคอนโดสมิตาโชว์รูมสหการช่วยในมันไตรสมัติเกิดอันเตาเราเว้ยกับไปโชว์รูมควัดรุ่นในชนเชียดบอร์เตแต่แต่งตายมารุ่นในปกติและการชีพยื่นไอโคชบาพวกนายเรื่องมันđại lụcประเทศก็กำลังถ่ายทอดเป็นในพาสปอร์ตชุมชนสบายมากกว่าเลยมันbà xong chui lá chui xe bàn tràn tràn và phải mất những kinh ra bàn vừa rồi nè chiêng hay bà xong ở tràn trên đường máu và phải mất mà
បាទសូមជម្រាបទៅដល់ប្រិយមិត្តទាំងទូតជនដែលកំពុងទស្សនាការផ្សាយតបបានថាទូរទស្សន៍បាទខ្មែរអាមេរិកបាទ KATV ឡានយើងខ្ញុំបានធ្វើការផ្សាយផ្ទាល់ចំនួន2លើកក្នុងករណីបាទសមត្ថកិច្ចបាទប៉ូលីសអន្តរប្រវេសន៍ព្រះរាជាណាចក្រកម្ពុជារបស់យើងបានចុះចាប់ទៅជនជាតិវៀតណាមបាទនៅខាងសង្កាត់បឹងតបែកម្ដងហើយលើកទី2គឺស្ថិតនៅក្នុងខណ្ឌដូនពេញមួយដែរបាទគឺជនជាតិវៀតណាមដែរគឺចំនួន15នាក់ដែរតែឥឡូវនេះយើងឃើញហើយថាស្ថិតនៅក្នុងសង្កាត់មានជ័យបាទក្នុងខណ្ឌមានជ័យបាទប្រិមិត្តខណ្ឌមានជ័យបាទសង្កាត់បឹងជប៉ុនទី1បាននៅខុនដូមួយកន្លែងបាទនៅទីនេះបាទនៅខាងក្រោយវត្តសន្សំកុសលតែម្ដងបាទប្រិមិត្តឥឡូវនេះបានរហូតដល់ទៅ16នាក់បាទក្នុងនោះគឺមានជនជាតិវៀតណាមម្នាក់ផងដែរបាទនេះគឺជាព័ត៌មានបឋមបាទយើងខ្ញុំបានធ្វើបទសម្ភាសន៍ជូនទៅដល់បងមន្ត្រីសមត្ថកិច្ចប៉ូលីសអន្តរប្រវេសន៍ហើយថាពួកគាត់នឹងចុះយុទ្ធនាការដើម្បីផ្ដន់ដល់ការចុះឆាប់នៅជនជាតិផ្សេងទៀតដែលតែងតែមករស់នៅស្រុកខ្មែរដោយខុសច្បាប់អញ្ចឹងគាត់នឹងធ្វើការបន្តិចម្ដងបាទបាទសូមជម្រាបផងដែរថាការផ្សាយផ្ទាល់របស់ KATV ឡានយើងខ្ញុំគឺការផ្ដល់នៅប្រភពនៅព័ត៌មានបាទគឺចូលរួមចែករំលែកនៅព័ត៌មានពិតបាទអ្វីដែលតកតងទៅនឹងច្បាប់នៃអន្តរប្រវេសន៍យើងខ្ញុំមិនមានសិទ្ធិទេបាទអ្វីដែលធ្វើសេចក្តីសម្រេចគឺដោយមន្ត្រីសមត្ថកិច្ចអន្តរប្រវេសន៍នៃព្រះរាជាណាចក្រកម្ពុជារបស់យើងគាត់នឹងចេះនឹងបែងចែកច្បាស់លាស់បាទតែធ្វើយ៉ាងណាហើយរីឯចំណែកយើងខ្ញុំជាអ្នកសារព័ត៌មានគ្រាន់តែជាអ្នកផ្ដល់នៅប្រភពព័ត៌មានពិតតែប៉ុណ្ណោះទេបាទប្រិមិត្តបានតាសុំលេខទូរស័ព្ទមកតែទៀតយើងកូនស្រីរបស់ខ្ញុំគាត់នឹងthíchនៅលេខទូរស័ព្ទហ្នឹងជូនណាអូខេបាទសូមចូលរួមមកជួយ like និង share បាទប្រិមិត្តគឺ share ឲ្យបានច្រើនទាំងអស់គ្នាមកបាទយើងខ្ញុំក៏សូមជម្រាបផងដែរថារាល់ការផ្សាយរបស់ KATV ឡានយើងខ្ញុំក៏ទទួលនៅការផ្សព្វផ្សាយនៅផលិតផលនិង spot ពាណិជ្ជកម្មផងដែរលោកអ្នកអាចទំនាក់ទំនងទៅតាមលេខទូរស័ព្ទ012 81 67 និង82 093 81 67 82 បាទលេខនៅឯសហរដ្ឋអាមេរិក336 339 88និង84បាទរាល់ការផ្សព្វផ្សាយរបស់ផលិតផលរបស់លោកអ្នកដែលអាចប៉ះពាល់ដល់សុខភាពបងប្អូនជីវរដ្ឋនោះយើងខ្ញុំមិនធ្វើការផ្សាយជូននោះទេបាទសូមអរគុណ
បាទអរគុណដូចគ្នាដែលបានចូលទស្សនាឲ្យឥឡូវនេះលេខទូរស័ព្ទរបស់ខ្ញុំបានធីកចូលលើខាងក្រោមហើយបាទប្រិមិត្តឥឡូវនេះការផ្សាយតរបស់យើងរហូតដល់ទៅ40នាទីជាងហើយយើងនឹងបញ្ចប់នឹងការ live នៅពេលបន្តិចទៀតនេះបាទបើសិនជាមានបងប្អូនចូលរួមក្នុងការទ្រាំទ្រនៅការផ្សាយតរបស់យើងបន្ថែមទៀតយើងនឹងមិនទាន់បញ្ចប់នៅឡើយទេតែបើសិនជាពុំមាននឹងការគ្រប់គ្រងអន្តរនៃការទេសនាយើងធ្វើការបិទlive ផ្ទាល់សិនហើយយើងបន្តនឹងការ live ផ្ទាល់នៅព័ត៌មានបន្ថែមទៀតបាទបាទប្រិមិត្តទស្សនិកជនជាទីមេត្រីដែលកំពុងបានទេសនាការផ្សាយផ្ទាល់បាទយើងខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិមិត្តទស្សនិកជនដែលតែងតែតាមដាននឹងការផ្សាយផ្ទាល់របស់ KAT Online យើងខ្ញុំបាទគណៈពេលនេះខ្ញុំបាទលោកបន្ទឿនជាអ្នករាយការណ៍ពិសេសមកពីទូរទស្សន៍បាទ KAT Online ក៏បញ្ចប់នៅសេចក្តីរាយការណ៍បាទត្រឹមនេះសិនបាទមុននឹងបញ្ចប់ក៏សូមអភ័យទោសផងដែររាល់ការធ្វើអត្ថអធិប្បាយរបស់យើងខ្ញុំមានការខុសឆ្គងត្រង់ណាក្តីនោះក៏សូមប្រិមិត្តនិងទស្សនិកជនបាទខាងតៃនឹងអភ័យទោសបាទគណៈពេលនេះខ្ញុំបាទបន្ទឿនបាទរួមជាមួយនឹងក្រុមការងារបាទសូមរំអរកាយជម្រាបលាបាទសូមអរគុណ